ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមជម្រាបសួរទៅដល់ប្រិយមិត្តដែលកំពុងតាមដានស្ដាប់វិទ្យុគ្រួសារ FM 99.5 ជាទីស្រឡាញ់នៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិយមិត្តសាច់ជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងផលផ្លែរបស់ព្រះវិញ្ញាណចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងចំណុចទី5សេចក្តីសប្បុរសយើងត្រូវតែចេះមានភាពសប្បុរសក្នុងការប្រព្រឹត្តនិងការរស់នៅជាប្រចាំថ្ងៃរបស់យើងអ្នកដែលដើរតាមដំណឹងល្អដល់ប្រពន្ធប្រកបត្រូវតែជាមនុស្សមិនចេះខឹងឬក៏មានគំនុំប៉ុន្តែត្រូវធ្វើជាអ្នកដែលសុភាពទន់ភ្លន់គួរសមចេះថ្នាក់ថ្នមសម្ដីដែលការធ្វើបែបនោះនឹងជួយលើកទឹកចិត្តឲ្យអ្នកដទៃស្វែងរកគ្នាគេការមានចិត្តសប្បុរសនឹងមើលរំលងកំហុសខុសឆ្គងអ្នកដទៃហើយនឹងបំភ្លេចវាចោលការមានសេចក្តីសប្បុរសតែងតែមានការរីករាយក្នុងការចោះចូលនឹងអ្នកដទៃការមានសេចក្តីសប្បុរសតែងតែចេះសម្របខ្លួនជាមួយនឹងមនុស្សដែលគេពិបាកចោះចូលជាមួយមានទម្រង់សម្ដីពីដើមមួយថាលោកអ្នកត្រូវតែស្គាល់របៀបរបបរបស់មិត្តភ័ក្តិខ្លួនប៉ុន្តែចូលកុំស្អប់ពួកគេឡើយការគំពីដំណឹងល្អបានបង្ហាញឲ្យឃើញយ៉ាងច្បាស់អំពីបុគ្គលដែលមានសេចក្តីសប្បុរសគឺព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះរបស់យើងប្រវត្តិសាស្ត្របានមានសរសេរចុះថាសាវកពេត្រុសតែងតែយំរាល់ពេលដែលគាត់នឹកចាំពីភាពសប្បុរសដ៏ផ្អែមល្ហែមរបស់ព្រះគ្រីស្ទក្នុងការដែលទ្រង់រាប់រកមនុស្សដែលទ្រង់ជួបជាប្រចាំថ្ងៃសេចក្តីសប្បុរសជាលក្ខណៈសម្បត្តិដ៏ល្អមួយហើយក៏មានអត្ថន័យណាស់ក្នុងការរស់នៅប្រចាំថ្ងៃចំណុចទី6សេចក្តីល្អបុគ្គលដែលចិត្តល្អគឺជាបុគ្គលដែលហ៊ានជួយអ្នកដទៃពេលដែលគេមានតម្រូវការឧទាហរណ៍យើងដឹងហើយថាតម្រូវការដ៏ចម្បងរបស់មនុស្សយើងគឺយើងត្រូវការសង្គ្រោះរួចពីអំពើបាបដូច្នេះដាច់ខាតយើងត្រូវតែហ៊ានប្រាប់ដំណឹងល្អដល់អស់អ្នកដែលនៅជុំវិញយើងចំណុចទី7ភាពស្មោះត្រង់ត្រង់ចំណុចនេះសាវកពលមិនចង់មាននៃអំពីជំនឿដែលនាំឲ្យមានការរាប់យសុចរិតទេព្រោះគាត់បានរាប់អំពីការនោះយ៉ាងស៊ីជម្រៅរួចទៅហើយប៉ុន្តែគាត់កំពុងតែលើកឡើងអំពីជំនឿនៃសេចក្តីស្រឡាញ់ដែលរួមមានការធ្វើតាមនៅអ្វីៗដែលបានឯកភាពនិងសេចក្តីសន្យាគេហៅការនេះថាជាការដែលអាចទុកចិត្តបានឬក៏ជាការដ៏សាមញ្ញថាយើងហ៊ានជឿនៅអ្វីៗដែលអ្នកដទៃបាននិយាយចំណុចទី8សេចក្តីស្លូតបូតបុគ្គលដែលមិនរហ័សនឹងខឹងគឺជាបុគ្គលដែលមានចិត្តស្លូតបូតមានរឿងរ៉ាវជាច្រើនក្នុងជីវិតប្រចាំថ្ងៃរបស់យើងដែលនឹងធ្វើឲ្យយើងមានការងាយស្រួលនឹងខឹងប៉ុន្តែគ្រីស្ទបរិស័ទមិនចេះខឹងដោយសារគាត់ជាមនុស្សស្លូតបូតរីឯចំណុចទី9ប្រជាម្ចាស់បានត្រ ਹਾউ គ្រឹះបោសតឲ្យចេះរស់នៅដោយមិនស្រវឹងស្រាហើយមានភាពស្អាតស្អំខាងឯសិលធម៌ពួកគាត់មិនគួររស់នៅបែបជាមនុស្សកំផិតប្រព្រឹត្តកាមតណ្ហាឬក៏ចេះតែរួមភេទជាមួយអ្នកនេះឬក៏អ្នកនោះទេពួកគាត់មិនគួរដើរឆ្លោះនឹងគេហើយស្រវឹងបោលាយឡើយក្នុងចំពុកទី1និងទី2នៃការគម្ពីរទីតូយើងឃើញថាសាវកពោបានលើកទឹកចិត្តអ្នកដឹកនាំស្ត្រីវ័យក្មេងៗនិងអស់អ្នកដែលបានរៀបការឲ្យថាឲ្យពួកគេចេះរស់នៅដោយមានភាពស្អាតស្អំហើយបរិសុទ្ធអត្ថបទនេះគឺដកស្រង់ចេញពី phleupet.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupet នីតិ phleupet នឹងវិលជួបជាមួយនឹងប្រិយមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំយើងគួរនឹងសំរាប់ព្រះ